ីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ឲ្យដឹងថាប្រមុខអង្គការ NATO បានប្រកាសគាំទ្រការចរចាគ្នាជំវិញលទ្ធភាពប្រើប្រាស់មីស៊ីលវាយប្រហារចូលទឹកដីរុស្ស៊ីប៉ុន្តែសម្រាប់លើប្រទេសរៀងៗខ្លួនអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានប្រកាសស្វាគមន៍ការពិភាក្សាគ្នាជុំវិញបញ្ហាប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយវាប្រហារលើទឹកដីរុស្ស៊ីដែលអ៊ុយក្រែនស្នើសុំប៉ុន្តែថារាល់ការសម្រេចនេះគឺអាស្រ័យលើសម្ព័ន្ធមិត្តរៀងៗខ្លួននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី17ខែកញ្ញាឆ្នាំ2024ប៉ុន្មានខែមកហើយប្រធានាធិបតីលោកវ៉ូឡូឌីមៀសេលែនស្គីបានស្នើដល់សម្ព័ន្ធមិត្តអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលលោកខាងលិចរួមទាំងមីស៊ីលរយៈចម្ងាយឆ្ងាយដើម្បីវាប្រហារលើទឹកដីរុស្ស៊ីប៉ុន្តែគ្មានការប្រកាសណាមួយទេក្រោយកិច្ចពិភាក្សាការពីសប្តាហ៍មុនរវាងលោកឃីស្តាមឺនាយករដ្ឋមន្ត្រីអង់គ្លេសនិងប្រធានាធិបតីអាមេរិកលោកโจ ไบเดนក្នុងទីក្រុងវ៉ាស៊ីនតោនជុំវិញបញ្ហានេះលោក Stoltenberg បានគូសបញ្ជាក់ថាខ្ញុំស្វាគមន៍ចំពោះការអភិវឌ្ឍនិងការសម្រេចចិត្តទាំងនេះប៉ុន្តែវាអាស្រ័យលើសម្ព័ន្ធមិត្តរៀងៗខ្លួនជាអ្នកធ្វើការសម្រេចចិត្តចុងក្រោយនៅពេលត្រូវបានសាកសួរពីការលើកឡើងរបស់លោក Putin ថាលោកខាងលិចនឹងត្រូវធ្វើសង្គ្រាមដោយផ្ទាល់ជាមួយរុស្ស៊ីប្រសិនបើអនុញ្ញាតឲ្យអ៊ុយក្រែនប្រើអាវុធរបៀបនេះមែននោះលោក Stoltenberg បានឆ្លើយថាมันមានជំរឿនណាដែលគ្មានហានិភ័យទេនៅក្នុងការធ្វើសង្គ្រាមប៉ុន្តែខ្ញុំនៅតែជឿថាហានិភ័យដ៏ធំបំផុតសម្រាប់ពួកយើងសម្រាប់អង់គ្លេសសម្រាប់ NATO នោះគឺប្រសិនបើលោកពូទីនឈ្នះសង្គ្រាមនៅអ៊ុយក្រែន